Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadi wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuka Islam tang ah titi serlain. Nak nong merin fiqah របស់ យើង ថ្ងៃ នេះ យើង កំពុង តែ ថត់ នៅ ក្នុង បាប zakat.តែនៅក្នុងមេរៀននេះយើងចូលដល់មសាឡាហ៍ដែលនិយាយអំពីរបៀបរបបនៃការចេញសកាត់ផ្លែឈើផលដំណាំចឹងនៅក្នុងមសាឡាហ៍នេះអ្នកនិពន្ធបានលើកឡើងនៅបន្ទូលរបស់អល់ឡោះជាម្ចាស់ដែលជាផុសតាងបង្ហាញអំពីការចាំបាច់ដែលត្រូវចេញសកាត់អំពីផលដំណាំអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអាននៅសូរ៉ាអល់បាការ៉ាអាយ៉ាទី267ថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានីររ៉ាជីមបិស្មិលឡាហ៊ីរ៉ាហ្មានីររ៉ាហ៊ីមយ៉ាអាយូហាលឡាឌីណាអាមានូអានហ្វីកូមីនតយ៊ីបាតីមាកសបតុមវមីមម៉ាអខរជណាលាគុមមីនអលអរមានន័យថាអោបណ្ដាអ្នកដែលមានជំនឿចូលពួកអ្នកបរិច្ចាគអំពីសម្បត្តិល្អល្អនៅអ្វីដែលអ្នកទទួលបានហើយនឹងអ្វីដែលយើងបានបញ្ចេញឲ្យពួកអ្នកអំពីដីមានន័យថាផលដំណាំធញ្ញជាតិផ្លែឈើផ្សេងផ្សេងដូចជាបន្លែបង្ការគឺសុទ្ធតែជាអ្វីដែលអល់ឡោះបានផ្ដល់រីស្គីឲ្យមនុស្សលោកហើយនឹងសត្វពាហនៈអំពីពីដីនេះឯងនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមរបស់នឹងបន្ទូលរបស់អល់ឡោះមួយទៀតនៅក្នុងសូរ៉ាអាលអានអាយ៉ាទី141ថាបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមវ៉ាអាទូហកកូយ៉ូមហាសាឌីហ៍មានន័យថាចូលពួកអ្នកបំពេញកម្មសិទ្ធិរបស់វាមានន័យថាហូតហ្សាកាត់នៅកម្មសិទ្ធិដែលជាបន្លែបង្ការឬក៏អ្វីដែលខ្លួនបានទទួលពីផលដំណាំហ្នឹងយ៉ូមហាសាឌីហ៍ថ្ងៃដែលខ្លួនច្រត់កាត់ថ្ងៃប្រមូលផលចឹងយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាទាំងពីរនេះបង្ហាញប្រាប់ថាការហ្សាកាត់ផ្លែឈើផលដំណាំមិនរងចាំរយៈពេលមួយឆ្នាំទេចឹងពេលវេលានៃការហូតហ្សាកាត់ផ្លែឈើឬក៏ផលដំណាំនេះគឺថ្ងៃច្រត់កាត់ថ្ងៃប្រមូលផលនោះហើយគឺជាពេលវេលាដែលត្រូវកំណត់ហ្សាកាត់ព្រោះរងចាំមួយឆ្នាំដូចការហូតហ្សាកាត់មាសប្រាក់ឬក៏ជំនួយជួយដូននោះទេសួរថាតើប្រភេទផលដំណាំណាដែលត្រូវកំណត់ត្រូវចប់ហ្សាកាត់មានន័យថាត្រូវចេញហ្សាកាត់ឬក៏រាល់អ្វីអ្វីទាំងអស់ដែលអល់ឡោះបានបង្កើតមកអល់ឡោះបានឲ្យដុះមកលើផែនដីនេះត្រូវតែចប់ហ្សាកាត់នេះគឺមានការខិលាហ្វអ៊ូឡាម៉ាជុំវិញបញ្ហាការកំណត់ផលដំណាំដែលត្រូវចប់ហ្សាកាត់នៅក្នុងទស្សនៈទី1នេះគឺមានក្នុងចំណោមមាសហាប់អ៊ីម៉ាមទាំង4នេះគឺមានអាប៊ូហានីហ្វាដែលលោកបានលើកឡើងថាវ៉ាយិបត្រូវតែចប់ហ្សាកាត់ត្រូវតែហូតហ្សាកាត់ទោះបីផលដំណាំដែលប្រមូលបានតិចក្តីច្រើនក្តីឲ្យតែចេញអំពីដីដែលជាផលដំណាំជាផ្លែឈើក៏ដោយឬជាបន្លែបង្ការក៏ដោយក៏ត្រូវចប់ហ្សាកាត់ដែរនេះគឺជាទស្សនៈរបស់លោកដែលលោកលើកឡើងនៅអំណះអំណាងដែលជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមថា فيما سقطت السماء والعيون
ៅកានអសរីយានអលអុសវាហ្វីម៉ាស៊ូគីយ៉ាប៊ីននុតហ៊ីនិសុលអុសរីចឹងហាឌីសនេះមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីហើយនឹងគីតាបផ្សេងផ្សេងទៀតមានន័យថានប៊ីថាអ្វីដែលមេឃហើយនឹងទឹកដែលវាទឹកផុសពីដីឬក៏អាដើមឈើនៅវាស្រូបឬវាគឺត្រូវតែចេញ1ភាគ10ចង់និយាយថាប្រភេទដើមឈើខ្លះឬក៏ប្រភេទដំណាំខ្លះដែលយើងដាំទៅនេះយើងអត់ចំណាយអ្វីទេមានន័យថាឫសវាអីវានឹងវាស្រូបទឹកឬក៏ភ្លៀងវាធ្លាក់មកទឹកភ្លៀងទឹកអីហ្នឹងវាស្រាច់មកអត់មានត្រូវចំណាយលើទឹកឬអីទេអាហ្នឹងត្រូវចេញ1ភាគ10នេះសម្ដីរបស់នប៊ីយើងវ៉ាហ្វីម៉ាស៊ូគីអ៊ីបិននុតហ៊ីនិសុលអូស្រីដោយឡែកប្រសិនបើការស្រោចទឹកថែទាំមកវានឹងដោយការចំណាយទៅលើទឹកអមថាត្រូវការរែកពុនត្រូវការសពីមុនប្រើប្រាស់សត្វពាហនៈដើម្បីរែកពុនទឹកពីឆ្ងាយមកអញ្ចឹងវាត្រូវការចំណាយចេញនប៊ីថាចេញពាក់កដាល1ភាគ10អញ្ចឹងមានន័យថាការណាចំណាយច្រើនចេញសកាត់តិចតែបើអត់ចំណាយសោះអល់ឡោះសុំច្រើនបន្តិចព្រោះនេះជារឿងមួយដែលយុត្តិធម៌បំផុតនេះគឺជាអ្វីដែលអ៊ីម៉ាមអប៊ូហានីហ្វាលោកយកមកធ្វើអំណាមដែរព្រោះអត់មានបញ្ជាក់ថាតិចច្រើនទេនៅក្នុងហាឌីសនេះដែលឡែកសម្រាប់ទស្សនៈអ៊ីម៉ាមទាំង3ផ្សេងទៀតដូចជាអ៊ីម៉ាមម៉ាលីគីអ៊ីម៉ាមស៊ូហ្វអ៊ីអ៊ីម៉ាមអះម៉ាត់រ៉ហីមហ៊ុមអល់ឡោះជាមីអាគាត់បានលើកឡើងថាផ្លែឈើបន្លែអីក៏ដោយដែលអាចត្រូវជាប់សកាត់នោះលុះត្រាតែជាប្រភេទផ្លែឈើនោះអាចទុកបានយូរទុកបានយូរហើយថ្លឹងលក់បានយូរឬក៏ប្រភេទផ្លែឈើទុកបានយូរផងបូកជាមួយនឹងវាជាប្រភេទចំណីព្រោះផ្លែឈើខ្លះវាអត់មានប្រភេទចំណីរបស់មនុស្សទេអញ្ចឹងបើវាជាប្រភេទចំណីផងហើយទុកបានយូរផងអានឹងបានជាប្រភេទដែលត្រូវចប់ហូតសកាត់ប៉ុន្តែត្រូវមានលក្ខខណ្ឌអីមួយផ្សេងទៀតដោយយោងទៅតាមហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លឡាហ៍អាឡៃហ៊ិវ៉ាសល្លាមនេះអំណះអំណាងរបស់អ្នកដែលលើកឡើងទស្សនៈទី2នប៊ីបានបញ្ជាក់ថាឡៃសហ្វីម៉ាឌូណខំសាទីអូសុគិនមីនតំរីសដកាមុតហ្វកុនអាឡៃមានន័យថាប្រសិនបើចំនួនផ្លែឈើឬក៏ផលដំណាំច្រូតកាត់នោះវាតិចជាង5អូសុគនប៊ីថានៅក្នុងចំណោមផ្លែលម៉ើហ្នឹងនេះបញ្ជាក់ផ្លែលម៉ើច្បាស់បើវាក្រោមចំនួនទម្ងន់របស់វាក្រោម5អូសុគអត់ចាប់សកាត់ទេចាំលិនលើកឡើងអំពីថាអោសុកនោះមានន័យថាម៉េចហើយវាមានទម្ងន់ប៉ុន្មានហើយទីមួយទៀតនប៊ីក៏បានបញ្ជាក់ថាឡៃវ៉ាឡៃសហ្វីម៉ាឌូណខំសាទីអោសុកមីនតំរិនអោហាប់ប៊ិនសដកាមានន័យថាបើសិនបើផលដំណាំដែលទទួលបានគឺផ្លែលម៉ើនឹងវាក្រោមចំនួនទម្ងន់វាក្រោម5អោសុកឬវាជាប្រភេទផ្លែឈើអីប្រភេទធញ្ញជាតិផ្សេងពីផ្លែលម៉ើវាក្រោម5អោសុកទម្ងន់របស់វាឡៃសសតកមានន័យថាមិនជាប់សកាត់ទេនេះគឺជាអ្វីដែលជាអំណះអំណាងរបស់ទស្សនៈទី2ហើយគាត់ក៏បានលើកឡើងផងដែរតកតងនឹងបន្លែបង្ការផ្លែឈើមួយចំនួនមានច្រើនណាស់នៅសម័យនប៊ីយើងមុហាម៉ាត់សាឡាមជាពិសេសនៅតំបន់តូអ៊ីហ្វរហូតដល់ពេលបច្ចុប្បន្ននេះវាជាចំការវាជាគេហៅតំបន់ចំការតំបន់ដែលអាចដាំផ្លែឈើឬក៏ដាំបន្លែបង្ការបានច្រើនណាស់អញ្ចឹងគាត់ថាបានសម័យនប៊ីក៏មានដែរប៉ុន្តែវាអត់មានផុសតាងណាមួយបង្ហាញថានប៊ីហូតសកាត់ពីបលាយប្រការទាំងអស់នោះទេដោយសារវាទុកឲ្យបានយូរអត់ថាស្បីឬក៏អីខាត់ណាអីទៅមានស្តុកបានយូរឯណាដើម្បីទុកប្រើប្រាស់ឬក៏ទុកលក់ទុកថ្លឹងឲ្យបានយូរអត់បានទេទុកតែមិនតែកាលណាប្រមូលផលមកគឺ
អាចនឹងខូចມັນយូរមួយថ្ងៃតែលក់មិនទាន់ខូចអស់ខូចអស់ហើយអញ្ចឹងនេះគឺជាអ្វីដែលជាទស្សនៈយមហូតទស្សនៈអ៊ុលម៉ាទាំង3ខាងក្រោមនេះគឺមែនទស្សនៈយមហូតក៏លើកឡើងដូចនេះឯងលក្ខខណ្ឌចំពោះការជាប់សកាត់ឬក៏ការហូតសកាត់ទៅលើផលដំណាំឬក៏ផលផ្លែឈើនេះលក្ខខណ្ឌទី1គឺនិស្សបនិស្សបគឺជាចំនួនដែលត្រូវកំណត់ថាជាប់ឬមិនជាប់អញ្ចឹងយើងលើហេតុនេះខាងដើមបាញ់មិញគឺនៅពីបច្ចៈថាវាតល់តែ5អោសុខឡើងលើអានឹងបានជាប់សកាត់តែបើសិនជាអត់ក្រុមអោសុខទេគឺអត់ជាប់សកាត់ទេហើយក៏មានរីវ៉ាយ៉ាត់នៅក្នុងគីតាបមូស្លីមដែលនាំមកដល់អាប៊ូសៃដអាល់ខូដរីអនុកាន់តែច្បាស់អ្វីដែលនប៊ីបញ្ជាក់គឺច្បាស់ច្បាស់ក្នុងរីវ៉ាយ៉ាត់នេះគឺនប៊ីបានមានប្រសាសន៍ថាឡៃសហ្វីហាប់ប៊ីនវ៉ាឡាតមរិនសដកាសដកាតុនហតតាយ៉ាប៊លូហ្វាំសតអោសុខមានន័យថាទាំងក្របធញ្ញជាតិទាំងផ្លែលម៉ើគឺមិនជាប់សកាត់ទេលុះត្រាតែវាគ្រប់ចំនួន5អោសុខមានន័យថា5អោសុខឡើងលក្ខខណ្ឌទី2គឺនិស្សបនោះគឺត្រូវតែជាកម្មសិទ្ធិរបស់បុគ្គលនោះនៅម៉ោងឬក៏នៅពេលវេលាឬក៏នៅរដូវច្រូតកាត់អញ្ចឹងការកំណត់ចំនួននេះគឺកំណត់នៅពេលច្រូតកាត់នេះឯងព្រោះយើងមិនអាចកំណត់ចំនួនមុននឹងបានទេពេលដែលច្រូតកាត់ប្រមូលផលមកផ្លឹងក្តីវល់តាមទំងន់ណាស្អីគឺត្រូវកំណត់ថាតើបានប្រមាណហើយយើងយកមកទូទាត់មើលយកមកគិតមើលថាតើវាគ្រប់ចំនួនអ្វីដែលនប៊ីកំណត់ឲ្យចប់សកាត់ដែរឬក៏អត់ជាងមិនអាចធ្វើមុននឹងបានទេតកតើនឹងបញ្ហាមួយអោសុខក្នុងភាសាអារ៉ាប់នេះគឺអ៊ុលម៉ាបានបកស្រាយថាមួយអោសុខនេះវាស្មើនឹង60កន្តាំងនប៊ីកន្តាំងដែលយើងហៅកន្តាំងបុលណា60កន្តាំងអញ្ចឹងមានន័យថាបើមួយអោសុខស្មើនឹង60កន្តាំងជាង5អោសុខវាស្មើនឹង300កន្តាំងរបស់នប៊ីយើងមូហាម៉ាឌុនសល់ស្លាប់ស្មើនឹង300កន្តាំងបើយើងនិយាយអំពីកន្តាំងសម័យយើងនេះគឺអត់មានទេជាពិសេសនៅស្រុកយើងអត់មានការប្រើទេប៉ុន្តែនៅតំបន់មួយចំនួននៅប្រទេសអារ៉ាប់គឺនៅមានប្រើកន្តាំងគេដូចថាគេបន្សល់ទុកនៅគេដំណើររបស់គេប៉ុន្តែសួរថាកន្តាំងហ្នឹងវាស្មើនឹងកន្តាំងរបស់នប៊ីវ៉ាឡាអាឡាំមិនដឹងដែរប៉ុន្តែមាននៅមានវល់អញ្ចឹងយើងមើលមកវិញថាតើអ៊ុលម៉ាបានកំណត់ថាមួយកន្តាំងដែលយើងប្រើពេលបច្ចុប្បន្ននេះយើងគិតទៅជាគីឡូក្រាមនេះអានេះស្រួលបំផុតប៉ុន្តែសួរថាប្រមាណគីឡូក្រាមក្នុងកន្តាំងរបស់នប៊ីព្រោះយើងកន្តាំងចំនួនកន្តាំងយើងដឹងថា300កន្តាំងបានគ្រប់ចប់សកាត់ប៉ុន្តែសួរដល់មកកន្តាំងប្រមាណដើម្បីយើងវាយទៅគុណជាមួយ300ដើម្បីឲ្យចេញជាគីឡូក្រាមអានេះហើយជាកន្លែងដែលយើងចង់បានក្នុងការលើកឡើងរបស់អ៊ុលម៉ាចំណុចនេះគឺមានការកំណត់ទម្ងន់កន្តាំងរបស់នប៊ីនេះខុសៗគ្នាមានន័យថាអ្នកខ្លះកំណត់ប៉ានេះអ្នកខ្លះកំណត់ប៉ានេះមានទស្សនៈមួយបានកំណត់ថាមួយកន្តាំងរបស់នប៊ីស្មើនឹង3គីឡូក្រាមបើគិតជាគីឡូក្រាមចឹងបើសិនជាគិតថាយក3គីឡូក្រាមកន្តាំងរបស់នេះតាមទស្សនៈរបស់គាត់យើងត្រូវគុណនឹង300ចឹងមានន័យស្មើ900ចឹងបុគ្គលណាហើយដែលច្រូតកាត់ផលដំណាំរបស់គាត់ឬក៏ផ្លែឈើរបស់គាត់ដែលត្រូវចប់សកាត់ហ្នឹង900គីឡូក្រាមឡើងទៅគឺត្រូវចប់សកាត់អានេះតាមទស្សនៈដែលអ្នកកំណត់កន្តាំងរបស់នប៊ីគឺ3គីឡូក្រាមដោយឡែកអ្នកខ្លះកំណត់ថាកន្តាំងរបស់300កន្តាំងរបស់នប៊ីដែលជាប់ត្រូវចប់សកាត់នេះគឺស្មើនឹង672គីឡូក្រាមអ្នកខ្លះកំណត់យកប៉ុណ្ណឹងអញ្ចឹងអ្នកណាឲ្យដែលមានទម្ងន់ប្រមូលផលមកបាន672គីឡូក្រាមឡើងលើគឺចប់ហើយដោយឡែកទស្សនៈខ្លះទៀតលើកឡើងមកថាស្មើនឹង700គីឡូក្រាម300កន្តាំងហ្នឹងអ្នកខ្លះទៀតលើកឡើងថាស្មើនឹង720គីឡូក្រាមអ្នកដែលថា300កន្តាំងហ្នឹងប៉ុន្តែទស្សនៈមួយទៀតដូចជាសិស្សសៃមានរ៉ហ៊ីមុលឡោះ
ដែលភាគច្រើនឧលមាភាគច្រើននៅមូអាសរោះនៅពេលបច្ចុប្បន្ននេះយកតាមគឺលោកបានកំណត់ថាមួយកន្តាំងរបស់នប៊ីគឺស្មើនឹង2គីឡូលើស2គីឡូបន្តិច 2.04 គីឡូក្រាមមាន2គីឡូជាងបន្តិចមិនមែន2គីឡូ4ខាំទេ2គីឡូ0ខាំ0.4ខាំតិចហេតុអីបានជាការកំណត់នឹងខុសគ្នាដោយគាត់លើកឡើងថាប្រភេទអូថាស្រូវឬក៏ពោតឬក៏សណ្ដែកពេលខ្លះវាឃើញក្របវាធំអូថាស្រូវសបកវាធំមែនប៉ុន្តែវាស្រាលអញ្ចឹងគាត់កំណត់ថាมันអាចស្មើនឹង3គីឡូបានទេអ្នកខ្លះតែកំណត់3គីឡូទៅអ្នកខ្លះថាអត់ទេដោយសារពេលខ្លះវាជារឿងពិតមែនចាក់ពេញកន្តាំងដូចគ្នាប៉ុន្តែវាស្រាលដោយសារសាច់ក្នុងរបស់វាហ្នឹងវាអត់ពេញក៏មានប្រភេទស្រូវខ្លះគឺគេអាចលើកឡើងថាអញ្ចឹងអញ្ចឹងនេះហើយដោយសារចំណុចនេះហើយបានជាការកំណត់របស់អ៊ុលម៉ាមួយមួយខុសគ្នាទៅលើទម្ងន់ជាគីឡូក្រាមប៉ុន្តែសួរថាចំណុចណាដែលពិសេសដែលល្អហើយមានន័យថាវាគ្របដណ្ដប់ទាំងអស់គឺអ្វីដែលសាស្ត្រាចារ្យរ៉ហីមូឡោះបានលើកឡើងថាមកកន្តាំងវ៉ានាប៊ីស្មើនឹង2គីឡូ 2.04 គីឡូក្រាមអញ្ចឹងប្រសិនបើយើងយក 2.04 គីឡូក្រាមនេះគុណនឹង300កន្តាំងដែលជាចំនួនមិនមានណាមួយប្រកែកទេនោះមិនមានណាមួយមានទស្សនៈខ្វែងទេដោយសារវាជាសម្ដីរបស់នប៊ីយើងមកស្លាមគឺស្មើនឹង612គីឡូក្រាមតាមទស្សនៈរបស់សាស្ត្រាចារ្យរ៉ហីមូឡោះអញ្ចឹងយើងឃើញថា612គីឡូក្រាមនេះជាចំនួនដែលទៀបជាងអ៊ុលម៉ាផ្សេងផ្សេងដែលកំណត់អញ្ចឹងប្រសិនបើយើងជ្រើសរើសយកអាទៀបជាងនេះស្លាមាត់មកអញ្ចឹងនិយាយថាបើយើងជ្រើសទៀបជាងថាំងលិនមានលិនជ្រូតកាត់មកផលដំណាំរបស់លិនដែលត្រូវជាប់នេះមានទម្ងន់612គីឡូក្រាមហើយអញ្ចឹងហូតតាមនឹងមកអញ្ចឹងគឺមានន័យថាអត់ខុសទេពួកយើងយកអាទៀបដឹងតែចេញមកអានឹងគឺច្បាស់ល្អសួរថាចេញយ៉ាងម៉េចលក្ខណៈនៃការចេញអញ្ចឹងយើងយោងតាមហាទេសរបស់នប៊ីយើងបានបញ្ជាក់មិនមែនដែលសូខាងដើមនៅក្នុងនោះក៏មានរិវយត្តផ្សេងគឺបហៈប្រហែលនឹងដែរថាហ្វីម៉ាសកតិសម៉ាវលអានហរវលអ៊ូយូនអូកានាបាលានអលអ៊ូស្រូវហ្វីម៉ាសុគីយ៉ាបិសវានីឲ្យណត់ទៅនេះវល់អូស្រីមានន័យថាផលដំណាំណាហើយដែលមេឃឬក៏ទន្លេឬក៏ទឹកនៅតាមទឹកអីទឹកវាផុសមកឬក៏តាមអូតាមបីគ្រប់គ្រាន់វាស្រោចស្រពផលដំណាំហ្នឹងមានន័យអត់ចំណាយអីទាំងអស់ឬក៏អាផលអាដំណាំប្រភេទដែលគាត់ដាំហ្នឹងគឺគាត់អត់ចំណាយទេតែវាបឺតទឹកដល់ខ្លួនឯងវារស់ដល់ខ្លួនឯងបាទត្រូវចេញ1ភាគ10មានន័យ10យក1វ៉ាហ្វីម៉ាសុគីដាបិសវ៉ានីអវិណត់ហីឬក៏មួយប្រភេទទៀតដំណាំមួយទៀតគឺមានន័យថាទឹកមិនអំណោយផលសម្រាប់គាត់ទេតែគាត់ត្រូវការដងត្រូវការប្រើឧបករណ៍ប្រើអីដងទឹកមកឬក៏ប្រើសត្វពាហនៈដើម្បីរែកពុនទឹកពីចម្ងាយមកស្រោចផលដំណាំរបស់គាត់គាត់ថានឹងត្រូវចេញមិននីសវលអូស្រីគឺមិន1ភាគ10ហើយនេះ1ភាគ20មានន័យមានន័យថា1ភាគ10នឹងពាក់កណ្ដាល1ភាគ10នឹង10យក1ដល់អាក្រោយនេះដែលចំណាយនេះគឺយកអា1នឹងមកពុះជា2ទៀតជាលនឧទាហរណ៍ឲ្យខ្លីមិញថាបើសិនជាយើងយោងតាមទស្សនៈរបស់ឈ្មោះសៃមីនរ៉ហីមហ៊ុលឡោះដែលថា612គីឡូក្រាមគឺចំនួនដែលជាប់ចកាត់អញ្ចឹងបើ1ភាគ10ក្នុងចំណោម612គីឡូក្រាមយើងចេញ 61.2 គីឡូក្រាមអានេះ1ភាគ10ប៉ុន្តែបើសិនជាយើងចំណាយប្រភេទស្រូវរបស់យើងយើងធ្វើរដូវវាត្រូវចំណាយទឹកចំណាយដោយរៀបរាប់ខាងដើមមិញនេះយើងយកអា 61.2 នេះចែកជា2ទៀតចឹងតែ30គីឡូជាងតែប៉ុណ្ណឹងទេពួកនេះគឺកាលណាយើងចំណាយច្រើនអល់ឡោះហូតហ្សាកាត់ឲ្យហូតហ្សាកាត់តិចតែបើយើងអត់ចំណាយសោះនិកម៉ាត់មកពេញហ្មងអត់ចំណាយអីសោះអានឹងអល់ឡោះសុំច្រើនបន្តិចដើម្បីចែកចាយទៅលើអ្នកខ្វះខាតរបស់ពួកអ្នកដដែល
នេះគឺជាអ្វីដែលតកតូននឹងបញ្ហាហ្សាកាតផ្លែឈើដែលអ៊ូឡាម៉ាបានបកស្រាយហើយនៅមេសអាឡាស់មួយទៀតគឺមេសអាឡាស់ថាពេលខ្លះអ្នកខ្លះឬក៏បុគ្គលខ្លះដែលគាត់ជាកសិករក៏ប៉ុន្តែគាត់មិនមានទំហំដីធំទេគាត់មានដីតូចប៉ុន្តែវាច្រើនកន្លែងឧទាហរណ៍គាត់មានដីនេះម្ដុំទៅតូចទៅម្ដុំទៀតកន្លែងនេះផ្សេងផ្សេងទៅឬក៏អាចមាន2 3កន្លែងទៅហើយការដែលគាត់ចាប់ផ្ដើមដាំស្រូវរបស់គាត់ឬក៏គាត់ព្រោះស្រូវរបស់គាត់វាអត់ស្មើនេះទេដោយសារស្ថានភាពដីឬក៏ស្ថានភាពទឹកអីចឹងទៅអញ្ចឹងពេលខ្លះគាត់ឧទាហរណ៍ថាអាស្រូវដែលគាត់ស្រែទី1របស់គាត់ឧទាហរណ៍ថ្ងៃច្រូតគាត់គាត់បាន300គីឡូក្រាម300គីឡូក្រាមវាអត់ទាន់ដល់និសបអត់ដល់ចំនួន612គីឡូក្រាមទេប៉ុន្តែបើគាត់ច្រូតអាស្រ័យទី2ទៀតគាត់បាន200គីឡូក្រាមទៀតអត់ទាន់គ្រប់ទៀតឧទាហរណ៍គាត់ច្រូតអាស្រ័យទី3ទៀតបាន200ទៀតអញ្ចឹងវា700គីឡូក្រាមអញ្ចឹង700គីឡូក្រាមវារើស612ហើយប៉ុន្តែការច្រូតហ្នឹងវាខុសថ្ងៃគ្នាអ្នកខ្លះខុសកន្លះខែអ្នកខ្លះខុសមួយខែទៅប៉ុន្តែវានៅក្នុងឆ្នាំតែមួយរដូវច្រូតកាត់តែមួយសួរថាតើត្រូវបោកចូលគ្នាឬក៏ចេញសកាត់រៀងៗខ្លួនព្រោះក្នុងរូបភាពឧទាហរណ៍នេះបើសិននិយាយសកាត់នេះខ្លួនអត់ចប់ទេដោយសារវាអត់គ្រប់ចំនួនស្រែទី1ក៏អត់គ្រប់ស្រែទី2ខ្លួនវាក៏អត់គ្រប់ស្រែទី3សម្រាប់ខ្លួនវាក៏អត់គ្រប់ដែរតែបើបោកចូលគ្នាគ្រប់ឧលមាបានលើកឡើងថាចំណុចនេះប្រសិនបើយាវាជាប្រភេទដំណាំតែមួយឧទាហរណ៍ស្រូវហ្នឹងស្រូវតែមួយក៏តែឈ្មោះវាខុសគ្នាអាខ្លះស្រូវនេះស្រូវនោះក៏ថាត្រូវបោកចូលគ្នាដើម្បីបើគ្រប់ចំនួនទៅហត់សកាត់នេះគឺជាអ្វីដែលអ៊ូឡាម៉ាបានដឹកឡើងដែលបកស្រាយអាល់ហាំឌុលឡាដើម្បីឲ្យយើងរកច្រកចេញព្រោះបងប្អូនខ្លះគឺគាត់ជួបបញ្ហានេះឯងព្រោះគាត់អត់ហត់សម្រាប់អ្នកដែលគាត់មានស្រែច្រើនគាត់ដឹងមកគាត់ហើយច្រូតម្ដងមកគ្រប់ចាប់ពីចំនួនដែលជាប់ឡើងទៅលើគឺគាត់ចេញតែម្ដងវាស្រួលហើយប៉ុន្តែសម្រាប់អ្នកដែលតូចហើយច្រូតខុសគ្នាបើសិននេះប្រភេទតែមួយគឺហើយក្នុងឆ្នាំតែមួយគឺបោកចូលគ្នានេះគឺជាអ្វីដែលអ៊ូឡាម៉ាបានដឹកឡើងយើងសូមព្រះអម្ចាស់ Subhanahu wa ta'ala ឲ្យកសិកររបស់យើងអ្នកស្រែអ្នកចម្ការរបស់យើងនេះគឺគាត់បានទទួលផលរិស្គីព្រះអម្ចាស់ជាម្ចាស់ហើយសូមឲ្យអ្នកដែលបានទទួលផលរិស្គីព្រះអម្ចាស់បំពេញកាតព្វកិច្ចរបស់ខ្លួនព្រោះយើងត្រូវការអម្ចាស់ឲ្យជារៀងរាល់ឆ្នាំរៀងរាល់ពេលអញ្ចឹងប្រសិនបើយើងអត់បំពេញកាតព្វកិច្ចដែលជាសកាត់ដល់អម្ចាស់សូមបន្តិចបន្តួចទៅតាមអ្វីដែលច្បាប់បានកំណត់ទីនោះច្បាស់ជាថ្ងៃក្រោយអម្ចាស់មិនសប្បាយចិត្តប្រកាសអម្ចាស់ហូតយករិស្គីទៅវិញជាកន្លែងនេះសូមកុំគិតកុំកំណាញ់ព្រោះកាលណាយើងកំណាញ់ថ្ងៃនេះយើងជាពាក់បន់ជាពាក់បាបហើយជាពាក់កតបកិច្ចរបស់យើងហើយហើយយើងអ្នកខ្លះគាត់យល់លេះនេះយល់លេះនេះអានឹងអល់ឡោះដឹងលេះដឹងមានអ្នកខ្លះគាត់លើកឡើងថាគាត់ធ្វើតូចតាចទេប៉ុន្តែចេញសកាត់រហូតដល់ឡែកសម្លឹងទៅមើលអ្នកផ្សេងធ្វើធំជាងគាត់ប៉ុន្តែចេះចាប់សកាត់សោះចឹងកន្លែងនេះបានជាយើងនៅរំលឹកគ្នាថាអ្នកដែលហ៊ានចេញសកាត់ជាអ្នកដែលជឿនឹងអល់ឡោះជាម្ចាស់ហើយខ្លាចតែបើសិនជាអ្នកនឹងគាត់អត់ជឿនៅអ្វីដែលជាការកំណត់របស់អល់ឡោះឲ្យទេហើយគាត់អត់ខ្លាចនឹងបាបកម្មទេគាត់ហូតសកាត់ចេញឲ្យរួចទេព្រោះគាត់ថាគាត់លំបាកគាត់អញ្ចេះគាត់ចុះចឹងការគ្រប់វិធីសាស្ត្រទាំងអស់ដែលយើងរកលេះដើម្បីគេចពីសកាត់គ្រប់សកាត់ទាំងអស់អល់ឡោះដឹងអ្នកអាចកុហកមនុស្សបានតែមិនអាចកុហកអល់ឡោះបានទេអញ្ចឹងយើងកុំគិតពួកពេលដែលយើងស្លាប់ទៅអត់មានយកអានឹងទៅជាមួយទេអញ្ចឹងហេតុអីបានជាយើងនៅសាងបាបកម្មក្នុងពេលដែលយើងត្រូវការផលបុណ្យពីអល់ឡោះជាម្ចាស់ហើយការចែករំលែកគឺការចែករំលែកទៅលើអ្វីដែលអល់ឡោះបានកំណត់ដល់តិចតួចយើងមើលសកាត់ដែលយើងបានសិក្សាប្រមាណចំណុចមកហើយគឺតិចតួចណាស់ដែលសុំដែលហូតសកាត់ក្នុងចំណោមទ្រព្យសម្បត្តិដែលអល់ឡោះផ្ដល់ឲ្យយ៉ាងច្រើន
យើងសូមព្រះអម្ចាស់សូមជាព្រះឲ្យយើងស្លាមាត់ហើយយើងងាកពងាកចិត្តរបស់យើងអ្នកដែលមិនបានគ្រប់កាតព្វកិច្ចនេះគឺសូមឲ្យជំរះសម្អាតចិត្តរបស់គាត់ហើយស្ថាបត្យសូមទូលព្រះអម្ចាស់ហើយចាប់ផ្ដើមប្រតិបត្តិនៅអ្វីដែលជាកាតព្វកិច្ចរបស់ខ្លួនចាប់ពីឆ្នាំដែលយើងដឹងយើងទទួលកំហុសរបស់យើងណាជៀសវាងការនៅតែបន្តការខុសនេះគឺមិនល្អទេមិនល្អទេ هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته